យើងមិនមែនរស់នៅដោយការរីករាយសប្បាយចាប់យកអ្វីៗក្នុងលោកនឹងជារបស់យើងទៅកកាកកាយទៅដូចជាជីវិតនឹងអត់ចេះស្លាប់តាមតែសัตว์លោកយើងសบายរីករាយឬក៏តាមតែប្រព្រឹត្តបាបកម្មអីអីហ្នឹងដូចអត់ចេះស្លាប់ហ្នឹងឯងចឹងដល់តែពេលត្រូវឈឺត្រូវដឹងខ្លួនថាប្រមាណថ្ងៃខែទៀតស្លាប់ដែលលោកគ្រូពេទ្យប្រាប់មកអញ្ចឹងដោយជំងឺរោគគាហ្នឹងមហារាជអីជាដើមអញ្ចឹងក៏យំសោកសណោះសណោកថាមិនក៏ខ្ញុំអាយុខ្លីអីអីចឹងទៅចឹងហ្នឹងឯងហាក់ដូចជាមិនដែលបានដឹងថាជីវិតកើតមកនឹងត្រូវស្លាប់អីសោះមិនដែលគិតមិនដែលពិចារណាហ្នឹងឯងតែតាមពិតគឺថាយើងគ្រប់គ្នាកើតមកយើងយល់ដឹងរឿយរឿយទៅអ្នកចិត្តខាងអីអីហ្នឹងមរណភាពចឹងក៏គិតថាអសត្វលោកកើតមកតែងតែស្លាប់ព្រះពុទ្ធអង្គក៏ទ្រង់បរិនិព្វានដោយបញ្ចខន្ធបែកធ្លាយចឹងយើងក៏មិនអាចរស់នៅរហូតអីទៅបានម្នាក់ឯងនោះទេវាមិនមែនជាហេតុមិនមែនជាឋានៈអាចព្រឹត្តទៅបានទេចឹងយើងត្រូវដោះស្រាយដោយការរួបទីពឹងហើយនឹងអប់រំចិត្តជាមួយគ្នានឹងការពិតនឹងឯងកុំឲ្យវាសោកសៅត្រូវទទួលយកមកជាអារម្មណ៍នៃអភិន្នហបច្ចវេកណៈពិចារណាទៅហើយនឹងជាអារម្មណ៍នៃមរណសតិទៅចឹងទៅកើតទៅជាសមាធិឧបចារសមាធិជាបាតនៃវិបស្សនាហើយជាបច្ច័យឲ្យបដិសន្ធិចិត្តគ្នានឹងព្រំលោកនោះនិមានរតីបរនិមិតវសបតីដោយគុណនៃឧបចារសមាធិដោយអំណាចមរណសតិមើនឹកដល់សេចក្តីស្លាប់មែនប៉ុន្តែកើតទៅជាប្រយោជន៍យ៉ាងធំវាមិនមែនថាសេចក្តីស្លាប់នឹងចេះតែមកឲ្យយើងភ័យណាដោយសារតែយើងមិនបានអប់រំមិនបានពិចារណាអត់មានមរណសតិនឹងតែចេះតែភ័យខ្លាចហើយរហូតដល់ទៅសម្លាប់គេដើម្បីការរស់ខ្លួនឯងអីហ្នឹងវាមិនបានរស់ទៅទៀតនឹងឯងអញ្ចឹងបានពុទ្ធបរិស័ទយើងត្រូវសិក្សាឲ្យយល់ពីការពិតហ្នឹងបានយើងប្រតិបត្តិមជ្ឈមបដិបទាទៅបានដូចជាឧទាហរណ៍ថាយើងតោះចិត្តនឹងមូសយើងត្រូវសម្លាប់មូសហ្នឹងហើយតោះចិត្តនឹងកដោយើងសម្លាប់កដោអាហ្នឹងយើងអាចសម្លាប់មូសបានទេបាញ់ឆ្នាំអីអីចឹងទៅសម្លាប់កដោអីអីចឹងទៅដែលវាស៊ីដំណាំឬក៏នៅក្នុងផ្ទះអីហ្នឹងយើងតោះចិត្តប៉ុន្តែយើងដឹងទេដឹងថានៅពេលដែលយើងឃើញរូបកដោហ្នឹងចក្ខុវិញ្ញាណហ្នឹងគឺជាអកុសលវិបាកតួចក្ខុវិញ្ញាណធាតុហ្នឹងអកុសលវិបាកណាហើយលឺមុខងៀងងៀងនៅតិចហ្នឹងហឹងលើកដៃពីរទះតុបងាប់មុខទៅហ្នឹងឯងប៉ុន្តែយើងដឹងទេអាលឺហ្នឹងសោតតែវិញ្ញាណហ្នឹងអកុសលវិបាកហ្នឹងណាកាលណាបើយើងយល់ដឹងថាជាអកុសលវិបាកយើងមិនអាចទៅសម្លាប់សត្វអីនឹងបានទេយើងសម្លាប់សត្វថាសម្លាប់អស់មែនទៅចុះសត្វហ្នឹងប៉ុន្តែមិនអាចអស់អកុសលវិបាកទេអកុសលវិបាកប្រែមកថាផលរបស់បាបហ្នឹងឯងយើងមិនដឹងថាធ្វើម៉េចកុំឲ្យមានអកុសលវិបាកទោះបីតែព្រះពុទ្ធអង្គក៏មានដែរឥឡូវយើងសម្លាប់កដោអស់សម្លាប់មូសអស់សម្លាប់រុយអស់កលាតអស់ប៉ុន្តែត្រូវភ្លើងឆេះផ្ទះហ៎មើលត្រូវកូនយើងលងទឹកស្លាប់នោះរស់ថ្នាក់ម៉ូតូអីអីចឹងទៅបាត់បង់ជីវិតទៅ
ហើយយើងដើរល្អិលដួលបាក់ឆ្អឹងចកេះឆ្អឹងតកេះអីចឹងទៅវាមានរឿងអកុសលវិបាកដែលយើងមិនអាចនឹងថាទៅធ្វើម៉េចដើម្បីកុំឲ្យមានអកុសលវិបាកក្នុងជីវិតទេតើតែប្រព្រឹត្តបរិបត្តិធម៌ទទួលយកការពិតនឹងឯងមកជាអារម្មណ៍នៃសេចក្តីស្ងប់ចិត្តកំណត់ថាជាធម្មតានៃជីវិតហើយគុណធម៌គឺសេចក្តីអត់ធន់នឹងឯងចឹងវាមានរឿងដែលជាអនិច្ចារម្មណ៍នឹងអារម្មណ៍មិនជាទីពេញចិត្តនឹងបានឱកាសដែលយើងអត់ធន់បើវ័យចិត្តតែពេញចិត្តសពគ្រប់អញ្ចឹងយើងបានអីអត់ធន់អញ្ចឹងគឺថាវាមានអ្នកដតីដូចថាប្រព្រឹត្តអីមិនគួរក៏បីអីអញ្ចឹងទៅបានឱកាសយើងអត់ធន់នឹងឯងអញ្ចឹងដូចជាយើងអរគុណហើយអរគុណគាត់ហើយដូចថាគាត់ធ្វើអីដែលមិនគួរក៏បីយើងកុំចេះតែយកកិច្ចការងាររបស់គាត់មកផ្ទៀងផ្ទាត់ជាមួយច្បាប់ទម្លាប់សិលធម៌សជីវធម៌អីអីចឹងទៅថាគាត់នឹងមិនដឹងអីអលិអឡក់មយាតបានអីចឹងទៅយើងផ្ទៀងផ្ទាត់ថាការងារត្រឹមត្រូវឬក៏ច្បាប់ទម្លាប់សជីវធម៌អីអីចឹងយើងចាប់យកអំពើរបស់គាត់មកទៀងទាត់អញ្ចឹងវាជារឿងដែលនាំឲ្យយើងប្រកែប្រកាន់ទៅមើលងាយទៅស្ដីបន្ទោសថាអីអីចឹងទៅហ្នឹងឯងបើនៅក្នុងនេះណែនាំអប់រំវាមិនអីទេវាល្អទេប៉ុន្តែវាអាចថាចង់សង្កត់អ្នកដទៃដើម្បីលើកខ្លួនឯងនេះនឹងឯងចឹងវាមានអញ្ចឹងអានឹងមិនល្អទេចឹងយើងត្រូវយល់ថាធម្មតាមនុស្សយើងតែងតែមានការខ្វះខាតគឺនេះផ្លូវដែលយើងត្រូវគិតឲ្យបានស្រួលទាំងអស់គ្នាមានដែរតើយើងកុំចេះតែចង់បានភាពសម្បូរបែបអំពីគ្នានឹងគ្នាយើងត្រូវយល់ថាតែងមានការខ្វះខាតជាធម្មតាទំបីភិយាស្វាមីអីហ្នឹងយើងតឹងតែងពេកទៅចង់រួតទៅពីត្រឹមចង់រួតទៅពីត្រូវយើងហ្នឹងវាមិនបានសុខទេខ្លួនយើងហ្នឹងណាចេះតែផ្ទៀងផ្ទាត់នឹងគេនោះវាល្អជាងប្តីគេវាល្អជាងប្តីយើងពួនគេល្អជាងពួនយើងអីចឹងទៅវាមិនបានសុខក្នុងគ្រួសារទេនឹងឯងចឹងយើងត្រូវចេះដឹងឆ្លាតទៅច្រើនរឿងណារឿងដែលយើងត្រូវអត់ធន់យើងអត់ធន់រឿងដែលយើងត្រូវសន្តោសយើងសន្តោសរឿងត្រូវអនុគ្រោះយើងត្រូវអនុគ្រោះសត្វតែជារឿងដែលប្រព្រឹត្តទៅដើម្បីសន្សំបុណ្យដាក់ចិត្តរបស់យើងមានតែតើវាមិនចាំបាច់សត្វតែប្រកែប្រកាន់ស្ដីថាខឹងក្រោតអីចឹងទៅទេចឹងនឹងឯងម្ល៉េះហើយវាទៅជារឿងល្អសម្រាប់ជីវិតរបស់យើងល្អត្រង់ណាល្អត្រង់ដែលយើងបានបំពេញបុណ្យនឹងឯងបើអ្នកដែលធ្វើខុសហើយយើងមានឱកាសបានអនុគ្រោះយើងបានអត់ធន់ដែរតើដោយអ្នកក្រអញ្ចឹងអ្នកក្រយើងបានឱកាសឲ្យទានដែរតើសូមទានអីអីហ្នឹងយើងឲ្យ500រៀលបានហើយគាត់អរឲ្យ1000រត់ទៅអរទៅទៀតហើយហើយតិចថាយើងចង់ជូន10000ដល់ថកែម្នាក់អ្នកមានណាម្នាក់ហ្នឹងឯងហើយយើងឲ្យកើតដែរហ្នឹងហើយតិចថាគាត់ថាយើងមើងងាយគាត់ណាខ្ញុំមិនមែនសុំទានឲ្យ10000រៀលអីនោះ10000ដុល្លារអាហ្នឹងវាកប់គួរទៅក្នុងរឿងអីផ្សេងៗណាឲ្យតែ10000រៀល
យើងធ្វើមិនឲ្យកើតហ្នឹងហើយអាហ្នឹងគាត់អាចគិតថាយើងមើងងាយហ្នឹងឲ្យនឹងឲ្យក្នុងរឿងអីចឹងណាគាត់មិនមែនអ្នកក្រទេគាត់មិនមែនអ្នកសុំទានទេអីអីចឹងទៅចឹងហ្នឹងឯងប៉ុន្តែដល់តែជាមួយអ្នកសុំទានតែ100មក100រៀលហ្នឹងយើងឲ្យ500អីទៅយើងសប្បាយចិត្តអ្នកទទួលក៏សប្បាយមានមេត្តាចិត្តអីឲ្យយើងបានសុខបានយុវវិញទៅមកតាមផ្លូវបានទីក្តីសុខអីអីចឹងទៅហើយយើងក៏សប្បាយចិត្តបើរបៀបសប្បាយចិត្តកើតមានយ៉ាងហ្នឹងយើងទុកចាំកាលទៀតចាំបាច់ជាតិក្រោយអីទៀតធ្វើឲ្យណានៃទៅតែជាបុណ្យកុសលឲ្យសប្បាយចិត្តទៀតធ្វើទៅបងប្អូនកូនចៅធ្វើទៅនឹងសប្បាយចិត្តតាមក្រោយខ្លួនឯងតែដោយអបរាបរចេតនានឹងយើងត្រូវចេះសំបុណ្យដាក់ចិត្តរបស់យើងព្រោះចិត្តនឹងត្រូវការចំណីអាហារបុណ្យដើម្បីឲ្យបានមានតម្លៃឡើងហើយម្យ៉ាងទៀតអ្នកក្រមែនក៏ប៉ុន្តែពាក្យថាក្រទ្រព្យសម្បត្តិនឹងមិនមែនប្រែមកថាថោកទាបណានឹងឯងចឹងហើយអ្នកមានក៏ចឹងដែរមិនមែនតន់ប្រែថាពងខ្ពស់អីទៅទេអ្នកក្រអាចតែក្រតែទ្រព្យប៉ុន្តែមានចិត្តមានទឹកចិត្តជួយកិច្ចការងារអ្នកចិត្តខាងអីចឹងទៅមានការប្រព្រឹត្តបរិបត្តិល្អរហូតដល់ទៅប្រព្រឹត្តធម៌ក៏បានមានសីល5ទៀតផងទាំងនឹងឯងគួរដល់ការគោរពនឹងឯងអាហ្នឹងគឺជីវិតមានតម្លៃពិតប្រាកដត្រង់ដែលត្រួតត្រងនៃគុណធម៌នឹងឯងអញ្ចឹងក្រទ្រព្យសម្បត្តិមិនតន់មានសេចក្តីថាថោកទាបដោយសារក្រទេណាតល់តែប្រព្រឹត្តថោកហើយណាធម្មាបាបអកុសលដោយប្រការផ្សេងផ្សេងទៅអ្នកមានក៏អញ្ចឹងចឹងអាចថាប្រកែប្រកាន់មើលងាយអ្នកដទៃប្រព្រឹត្តបាបធម៌ប្រព្រឹត្តអសិលធម៌ទុច្ចរិតរំលោភបៀតបៀនអ្នករតីអីអីចឹងទៅអាហ្នឹងគឺថាមិនអាចខ្ពងខ្ពស់ទៅបានទេហើយបើនៅតែប្រមាថក្នុងជីវិតនឹងរហូតតទៅគឺអនាគតបរលោកនឹងជួបប្រទះនៅសេចក្តីទុក្ខជាពិតប្រាកដព្រោះអនាគតជាលទ្ធផលនៃកិច្ចការងារដែលបានធ្វើហើយជាហេតុហ្នឹងនឹងឯងអញ្ចឹងគឺថាទាំងអ្នកមានទាំងអ្នកក្រគឺមិនបានយកទ្រព្យសម្បត្តិនឹងមកវាស់ថាថោកទាបឬពងពោះទេតែយកសកម្មភាពដែលប្រព្រឹត្តគឺថាដោយអំណាចនៃកម្មនឹងឯងហើយណាធម្មាគឺថាថោកទាបអញ្ចឹងទៅនឹងឯងហើយបណៃតាធម្មាតែបណិតឧត្តមអញ្ចឹងទៅអញ្ចឹងគឺថាសត្វនឹងឯងថោកទាបក៏ព្រោះអំពើកម្មប្រណិតប្រសើរពងពោះក៏ព្រោះតែអំពើកម្មនោះយើងអាចសប្បាយចិត្តក្នុងការដែលយើងបានប្រព្រឹត្តនៅអំពើល្អយ៉ាងណាមួយយ៉ាងណាមួយយើងជូនចាស់ព្រឹទ្ធាចារ្យជើញទៅវត្តយើងធ្វើដំណើរទៅមានម៉ូតូដុបអីចឹងទៅក៏ជើញក៏ទៅថ្ងៃហ្នឹងយើងសប្បាយចិត្តណាស់បានធ្វើបុណ្យអញ្ចឹងហ្នឹងឯងហើយមានខាតអស់ប្រាក់អស់កាក់អីទៅបានប៉ុន្តែសប្បាយចិត្តដោយសារយើងនឹករលឹកដល់អំពើល្អដែលយើងបានធ្វើជួនកាលក៏យើងមិនបានទៅអីក៏អាចជើញក៏ឲ្យឡើងយានអីចឹងទៅនៅភ្នំពេញមានអាតុកតុកធុកធុកអីហ្នឹងចឹងទៅហ្នឹងឯង
គឺយើងចាញ់ប្រាក់អីចឹងទៅសុបាយចិត្តគឺណាអស់ប្រាក់តិចតួចមែនប៉ុន្តែសុបាយចិត្តណាយើងត្រូវយល់អាការសុបាយចិត្តនឹងមិនងាយយើងចេះតែរស់បានទេណាមិនងាយទេតើលើយើងសំឲ្យចេះសុបាយចិត្តរឿយរឿយទៅវាបានឧបនិស្ស័យទៅនឹងឯងចេះតែអប់រំការសុបាយក្នុងបុណ្យកុសលនឹងទៅបើយើងដឹងអីថាការលំបាកចិត្តវាមានតាមពេលតាមគ្រាយើងក៏ទុកលំបាកធុញថប់ទៅតាមនឹងដែរមានឱកាសធ្វើអីសុបាយចិត្តឲ្យធ្វើទៅណាបងប្អូនកូនចៅខំទៅព្រោះយើងមិនមែនចេះតែមានដៃមានជើងបានធ្វើបន់រហូតទេវាយង្គមមេដាវិដាតើយង្គមប្រសងវាយង្គមបុគ្គលដែលគួរគោរពនឹងធ្វើទៅតិចទៀតដៃនឹងគេដុតទេមិនមែននៅជារបស់យើងអីទេឥឡូវជាជាងប្រើបានប្រើណាណីទៅបាល់មុខមាត់ដៃជើងអីនឹងវាចាអីអីនឹងគឺយើងរៀននិយាយឲ្យល្អទៅក្នុងសុភាចតសោតគឺព្រះរាមាភិភាព្រះអង្គទ្រង់បានប្រកាសសម្ដែងហើយក្នុងវង្គីសសង្យុត្តព្រះអង្គទ្រង់សម្ដែងណាវាចាដែលនិយាយទៅគឺថានាំឲ្យមានការព្រមព្រៀងណាមិនញុកញង់បំបែកបំបាក់ណាវាចានឹងព្រះអង្គត្រាស់ថាសុភាសិតឃើញណាសុភាសិតគេថាពាក្យពោលល្អសុខនឹងល្អភាសិតនឹងគឺពោលវាចានឹងឯងចឹងភាសិតៈបល័យភាសិតៈនឹងឯងដល់ដាក់សុខមកគឺល្អណាស់នឹងឯងអានឹងគឺជាពាក្យល្អកាលណាបើយើងនិយាយដោយអបិសនាវាចាមិននិយាយឲ្យអ្នកដទៃបែកបាក់គ្នានឹងឯងហើយវាចាដែលយើងនិយាយមើលបើវាចេញមកធ្វើឲ្យអ្នករតីនឹងឯងបែកបាក់ប្រះចាកការព្រមព្រៀងធ្វើឲ្យអ្នករតីដល់នៅសេចក្តីវិនាសដល់នៅសេចក្តីទុក្ខលំបាកតើយើងនឹងជាស្អីទៅមិនមែនជាអ្នកមានប្រយោជន៍នៅក្នុងលោកទេទៅជាអ្នកដែលបៀតបៀនខ្លួនឯងហើយបៀតបៀនអ្នករតីអត់មានអីដែលគួរឲ្យយើងត្រេកអរសោះកណាអត់មានអីដែលគួរឲ្យយើងរីករាយទៅនោះទេចឹងកណាហ្នឹងហើយនាំឲ្យយើងមានវិបដិសារៈថ្ងៃក្រោយចឹងទៅចឹងហ្នឹងហើយហើយដូច្នេះព្រះអង្គទ្រង់ត្រាស់ពាក្យជាសុភាសិតល្អណាស់នឹងឯងព្រះអង្គមិនឲ្យនិយាយពាក្យជាទុព្ភាសិតទេអាទុព្ភាសិតហ្នឹងពាក្យអាក្រក់ពាក្យអាក្រក់ហ្នឹងគឺនៅក្នុងសុភាសិតសោតនេះគឺនិយាយញុះញង់បំបែកបំបាក់ហ្នឹងឯងហើយទី2គឺព្រះអង្គទ្រង់ត្រាស់ឲ្យនិយាយពាក្យជាធัวកុំនិយាយពាក្យដែលមិនមែនជាធัวមើលពាក្យជាធัวគឺអីចឹងគឺនិយាយមានប្រយោជន៍ហ្នឹងហើយនិយាយពាក្យមានប្រយោជន៍គឺឈ្មោះថានិយាយពាក្យជាធម៌នឹងព្រះអត្តកថាបញ្យលទេបញ្យលហ្នឹងឯងពាក្យជាធម៌ដែលនិយាយទៅគឺថាពាក្យដែលអ្នកស្ដាប់នឹងគឺថាបានចេះដឹងនៅការពិតគឺជាមធុភេន័យសម្ដីណាមានប្រយោជន៍ប៉ុណ្ណាហើយដែលមានប្រយោជន៍ចឹងទៅសម្ដីហ្នឹងអាចតែមធុភេន័យសម្ដីទឹកខ្មុំចឹងឬក៏បុព្វភេន័យសម្ដីផ្កា
ម្ដីកាត្រង់ដែលថាពាក្យសម្ដីដែលនិយាយទៅហ្នឹងគឺវាប្រសិជាមុខសាណាប្រសិជាការកុហកប្រសិជាការបៀតបៀនអ្នកដទៃហ្នឹងមានប្រយោជន៍ហ្នឹងគឺជាទីស្រឡាញ់ដែលអ្នកដទៃចូលចិត្តហ្នឹងគឺវាចាហ្នឹងគឺនិយាយទៅល្អណាស់នឹងឯងហើយចេញពីក្នុងចិត្តយើងមកចិត្តយើងនឹងឯងវាចិត្តស្មោកគ្រប់វាចេញមកវាស្អុយមកហ្មងចឹងទៅណាវាស្អុយតាមពាក្យសម្ដីហ្នឹងហៅថាគូថភានៃសម្ដីស្អុយសម្ដីលាមកហ្នឹងគឺថានិយាយក្នុងវចីទុច្ចរិតអាហ្នឹងដោយសារវាស្អុយពីក្នុងមកអញ្ចឹងមនុស្សយើងវាអត់មានអីល្អហើយនឹងឯងស្អុយក្នុងបានជាចេញមកវាស្អុយតាមមាត់តាមពាក្យសម្ដីហ្នឹងការធ្វើអីអីក៏មិនល្អអញ្ចឹងយើងមិនត្រេកអរជាមួយនឹងអ្វីដែលមិនល្អក្នុងជីវិតរបស់យើងទេនឹងឯងយើងមិនទុកខ្លួនយើងជាធុងសម្រាមទេយើងបោះសម្អាតចេញយើងជាភេជិអ្នកមាសភេជិអ្នកប្រាក់នឹងឯងគឺល្អណាស់សម្រាប់ទទួលយកនៅទឹកអមរិតនឹងឯងគឺពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈអរតនីយោមកទាំងដោយសន្តានចិត្តប្រកបដោយដៃគឺសទ្ធាដែលសម្រាប់ទទួលយកនៅរស់នៃពធជាដើមនឹងដូចតែព្រះអង្គត្រាស់ថាអបារតាទេអមតៈសធិរាយេសោតវន្តោប្រមញ្ញចន្ទសត្ថឹងគឺថាទ្វារនៃព្រះនិព្វានតថាគតបើកហើយអ្នកដែលមាននៅតិជាអាចស្ដាប់ធัวបានហ្នឹងចូលបញ្ចេញសធិរមកជាដៃជាភេជ្ជអ្នកទទួលយកអត្តរស់នៃពធអញ្ចឹងគឺយើងគឺត្រូវតែជាភេជ្ជអ្នកល្អអញ្ចឹងដោយជាបច្ច័យដីមាសតម្កល់ព្រះបរមសិរីរកធាតអញ្ចឹងគឺជីវិតរបស់យើងត្រូវមានសិលជារតនៈលើសកែវលើសមាសខាងក្រៅនឹងទៅទៀតសម្រាប់ទទួលប្រពុតទទួលប្រធัวទទួលប្រសង់ជីវិតយើងត្រូវតែស្អាតល្អដោយសិលអញ្ចឹងហើយសិលហ្នឹងគឺកាយកម្មល្អវាចីកម្មល្អមនោកម្មល្អហ្នឹងហើយជាដំណើរល្អរបស់សប្បុរសទាំងឡាយព្រះរាជាទាំងឡាយលោកដាត់ប្រព្រឹត្តទៅដោយរឿងមិនល្អអីចឹងចឹងទេគឺមិនមែនថាសមាទានខំប្រព្រឹត្តល្អអីទេដែលលោកអស់លោកភៈទុសៈមោហៈទៅគឺសភាពនៃកាយកម្មវិជ័យកម្មមโนកម្មរបស់លោកនោះគឺថារៀបសារស្មើទៅតែម្ដងនឹងឯងយើងនៅក្នុងការសមាទានខំអប់រំប្រព្រឹត្តបរិបត្តិឲ្យបានល្អហើយពាក្យសម្ដីដែលហៅថាបិយវាចាពាក្យជាទីស្រឡាញ់បិយវាចាសម្ដីដែលអ្នកផងទាំងពួកនឹងពិរោះចូលចិត្តស្ដាប់នឹងឯងជាភាសាថ្លៃថ្នូរពាក្យសម្ដីមានប្រយោជន៍អញ្ចឹងនឹងគឺព្រះអង្គទ្រង់ត្រាស់ក្នុងវាចាដែលផារោសវាចាវេរមណីនេះថាវាចាក់នៅពាក្យតកោះបោះបោកលើកឡើងនៅពាក្យបញ្ឈឺចិត្តនឹងឯងយើងអត់ប្រយោជន៍ទេនិយាយបញ្ឈឺចិត្តអ្នកតៃតែយើងបានប្រយោជន៍អីចឹងយើងនិយាយលួងលោមឲ្យអ្នករតីមានទឹកចិត្តបំពេញបុណ្យកុសលវិញទៅយើងសប្បាយចិត្តហើយអ្នករតីក៏សប្បាយចិត្តទៀតយើងក៏បានចំណែកបុណ្យពីអ្នករតីប៉ុន្តែអានឹងបានដោយសារតែយើងអត់ខឹងទេណាតែកាលណាខឹងគឺតែយើងមិនគ្របសង្កត់
ការខឹងនឹងឲ្យតាន់ពេលវេលាវាចេញមកមិនអាចនឹងនិយាយពីរោះទៅបានទេនឹងឯងតែខឹងហ្នឹងវាចង់និយាយឲ្យគេឈឺនឹងឯងវាបានប្រយោជន៍អីតាមពិតគឺយើងវាកើតទុកខ្លួនឯងខាងក្នុងទៅហើយនឹងឯងវាដូចជាក្របបែកដែលវាផ្ទុះបំបែកខ្លួនឯងហើយបានតែទៅត្រូវគេអញ្ចឹងណានឹងឯងឬក៏ដូចជាភ្លើងដែលវាដុះដែលវាដុតកំទេចនៅអស់ដែលជាទីអាស្រ័យរបស់ភ្លើងហ្នឹងអញ្ចឹងទៅបានតែទៅក្តៅអ្នករតីអញ្ចឹងយ៉ាងណាមិញគឺថាតោសៈហ្នឹងវាដុតទីអាស្រ័យគឺចិត្តសណ្ដានខ្លួនឯងហើយបានតែទៅឲ្យអ្នករតីក្តៅហ្នឹងចឹងគឺថាអត់ប្រយោជន៍ទេចង់និយាយឲ្យគេឈឺចិត្តអីអីចង់និយាយដើម្បីឲ្យអ្នកដតីនឹងឯងមានការបាត់បង់នៅកិត្តិយសមុខមាត់អីនឹងយ៉ាងណាយ៉ាងណាប្រព្រឹត្តទៅដើម្បីជាការញុះញង់ចាក់ដោតបំបែកបំបាក់អីអីនាំឲ្យមានសេចក្តីទុកសេចក្តីលំបាកអីអីទាំងអស់ហ្នឹងយើងវាធ្លាប់មានណាស់មកហើយក្នុងវដ្តសង្សារសត្វតែជាអ្នករួមគ្រោះសត្វតែជាអ្នកទទួលទុកទោសទាំងអស់គ្នានឹងឯងយើងកុំចេះតែចាប់កំហុសដាក់អ្នកដទៃយើងត្រូវយល់អំពីកំហុសគឺលោភៈទោសៈមោហៈជាទោសរបស់វដ្តដាក់សត្វលោកជាអ្នកទទួលតែរណកម្មទាំងអស់តែគ្នាទេគ្មាននរណាបង្កើតសេចក្តីសៅមងបង្កើតកិលេសបង្កើតបាបឲ្យខ្លួនឯងទេគឺសត្វលោកទទួលទុកទោសទៅរណកម្មក្នុងវដ្តសង្សារគួរតែជួយគ្នាដើម្បីឲ្យបានដល់កោះដល់ត្រើយជាទីពឹងអាហ្នឹងដែលយើងមានស្មារតីចេះដឹងនោះហើយយើងនិយាយពាក្យជាធัวបានល្អជាទីស្រឡាញ់នៃមនុស្សនិងទេវតាសំខាន់គឺមានមេត្តាចិត្តខាងក្នុងទៀតដាក់ក្រកិច្ចក្រកលក្រដឹងក្រយល់ក្រវេឆ្នៃតោះក្របានជាធំលើគេទាំងអស់ក្រចិត្តសប្បុរសនិងញាតផងគ្នានឹងឯងពាក្យសម្ដីដែលនិយាយទៅដោយចិត្តសប្បុរសដោយមេត្តានឹងគឺជាសម្ដីល្អណាស់នឹងឯងវាចេញដោយមេត្តាចិត្តចឹងហើយនឹងទី4គឺព្រះអង្គត្រាស់អំពីនិយាយពាក្យសច្ចៈនឹងឯងកុំឲ្យនិយាយពាក្យលេសឡោះអានឹងមុសាវាទាវេរមណីនឹងឯងដូច្នេះខ្ញុំបកណ្ណារៀបរាប់សេចក្តីនៃព្រះធម៌ដើម្បីបានជាប្រយោជន៍ជាទីពឹងនៃពុទ្ធបរិស័ទទៀតខ្ញុំរៀនរស់នៅដោយគុណធម៌ណាឈ្មោះថាជាអ្នកមានធម៌ក្នុងខ្លួនទោះបីជាលោកនឹងក្តៅយ៉ាងម៉េចក៏ដោយយើងជ្រក់នៅផ្ទះយើងទៅយើងមានចាំបាច់ទៅទៀមទាឲ្យតិចអីគ្រប់ទីកន្លែងហើយយើងមានផ្ទះយើងមានដបូលជ្រក់ទៅវាតិចអាយឬក៏យើងត្រូវដើរហាលហើយថ្ងៃកាត់វាលនឹងយើងបាំងឆាត់ទៅយើងទទូទៅនេះជាឈ្មោះនៃព្រះធัวទៀតធัวរមែងរក្សាអ្នកប្រព្រឹត្តធัวក្នុងពិភពលោកដែលមានរឿងអ្វីៗសពគ្រប់ទាំងអស់មិនមែនចេះតែមកផ្កប់ចិត្តយើងទេប៉ុន្តែបើយើងប្រព្រឹត្តធัวធัวនឹងរក្សាយើងដូចជាឆាត់ដែលយើងកាន់បាំងហាលថ្ងៃអញ្ចឹងវាបានតិចអញ្ចឹងណានឹងឯងនឹងគឺពុទ្ធបរិស័ទយើងប្រើប្រាស់ឆាត់នឹងយើងដឹងហ្នឹងឯងកម្មឆាត់បាំងភ្លៀងអីអីចឹងទៅ
ហ្នឹងហើយការប្រព្រឹត្តធម៌ហ្នឹងគឺថាឆាត់ហ្នឹងជាឈ្មោះនៃធម៌ណាហើយការប្រព្រឹត្តធម៌ហ្នឹងគឺការដែលកម្មឆាត់បាំងហ្នឹងឯងការកម្មឆាត់បាំងគឺកម្មធម៌ប្រព្រឹត្តធម៌ពាក្យថាប្រព្រឹត្តហ្នឹងជាឈ្មោះនៃការកម្មធម៌ហ្នឹងប្រព្រឹត្តធម៌ហ្នឹងអញ្ចឹងធម៌រមែងរក្សាអ្នកដែលរស់នៅក្នុងលោកហ្នឹងគឺរឿងដែលវាក្តៅរឿងដែលវាកាត់ព្រៃបលាអីអីអញ្ចឹងយើងពាក់ស្បែកជើងទៅយើងនឹងថាកុំឲ្យវាមានបលាយ៉ាងម៉េចអើក្នុងព្រៃតែយើងពាក់ស្បែកជើងពាក់ខោអាវក្រាស់ក្រាស់ទៅវាការពារខ្លួនបានហើយយ៉ាងណាមិញក្នុងលោកដែលមានសេចក្តីទុកហ្នឹងយើងត្រូវប្រព្រឹត្តធម៌ទៅធម៌ហ្នឹងនឹងរក្សាឲ្យយើងបានសេចក្តីសុខហ្នឹងឯងដូច្នេះពុទ្ធបរិស័ទយើងកបីទីសោតឲ្យបានជ្រាបដឹងអំពីការប្រព្រឹត្តធម៌ដូចដែលរៀបរាប់មកហើយក្រណែរំលឹកសាថ្មីថារឿងខ្លះយើងត្រូវអត់ធន់យើងអត់ធន់ទៅមើលបើមិនមានរឿងទុក្ខរឿងលំបាកអញ្ចឹងយើងបានអីអត់ធន់ណោះព្រោះយើងវាទៅជាគិតថាមិនបានជាអ្នករតីនឹងឯងធ្វើអំពើមិនគួរកបីដាក់យើងហើយបើយើងរវល់តែគិតអញ្ចឹងយើងខឹងបាត់ហើយយើងបានអីអត់ធន់ព្រោះចាំតែរឿងអីស្រួលចាំតែរឿងអីត្រូវចិត្តតែយើងបានសេចក្តីអត់ធន់ប្រព្រឹត្តទៅជាមួយនឹងអនិច្ចារម្មណ៍នឹងយ៉ាងម៉េចទៅដូច្នេះយើងត្រូវយល់ថារឿងក្នុងជីវិតយើងវឹកខាត់សេចក្តីអត់ធន់ខ្លួនយើងរឿយរឿយទៅរឿងអីក៏យើងទទួលបានជាសុខដែរសេចក្តីអត់ធន់ទទួលបានកែប្រែរឿងទាំងអស់នឹងឲ្យទៅជាបារមីដូចជាមេរាធិរាជបានប្រហាទៅដោយសត្រាវុធសពគ្រប់ខ្លាយទៅជាផ្កាថ្វាយព្រះអង្គទៅជាសម្ពុតជូតបបាទព្រះអង្គអញ្ចឹងណាយ៉ាងណាមិញរឿងរ៉ាវទាំងអស់ទីខាងក្រៅខ្លាយទៅជាការបំពេញទានបារមីសីលបារមីទៅជាផ្កាទៅវិញអញ្ចឹងទៅចឹងសម្រាប់ជីវិតរបស់យើងអញ្ចឹងរឿងខ្លះយើងត្រូវអត់ធន់រឿងខ្លះយើងត្រូវប្រព្រឹត្តទៅដោយការអនុគ្រោះនឹងឯងយើងមិនចេះតែទៀមទាអ្វីដែលល្អត្រឹមត្រូវសពគ្រប់នោះទេចឹងយើងប្រឹងប្រែងសេចក្តីល្អដល់ខ្លួនឯងឲ្យទៅហោហៀរដល់អ្នករតីទៅភិយាស្វាមីក្រុមគ្រួសារអីហ្នឹងនឹងឯងយើងក៏ចេះតែគិតថាឲ្យអ្នករតីធ្វើអីត្រូវធ្វើអីត្រូវដាក់យើងនោះធម្មតាវាមានការខ្វះខាតយ៉ាងឯងដូចយើងយល់ធម្មតាការខ្វះខាតរបស់មនុស្សតែងមានអញ្ចឹងទៅយើងវាមានធัวក្នុងខ្លួនហើយទៅជាសន្តោសប្រពន័យអធិស្ឋៃឲ្យអភ័យហើយនឹងឯងចឹងហើយរឿងខ្លះទៀតតាក់ទងនឹងបញ្ញាធិដ្ឋានគឺយើងទទួលយកឲ្យបានដោយការពិតយើងរត់ទៅដល់ត្រើយនាយមហាសមុទ្រក៏វាមិនផុតពីការពិតជារៀបជាធិមរណៈរូបសម្លេងចន្ទរោផថាពៈវិបាករបស់កម្មទៅណាក៏មិនផុតដែរចឹងយើងអត់មានផ្លូវរត់ចេញពីដែនដីមច្ឆរាជបានក្រៅពីអរិយមេអង្គ8ទេដូច្នេះគឺថារស់នៅទីណាសមរម្យដែលអាចប្រព្រឹត្តធម៌បានកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅកន្លែងហ្នឹងឯងជាកន្លែងជោគជ័យរបស់យើងនឹងឯងអប់រំអរិយមេអង្គ8ទៅយើងរត់គេចទៅណារត់គេចហ្នឹងដោយសារថាយើងតោះនឹងរឿងអីមួយហើយយើងយកអាមេតោះហ្នឹងទៅជាមួយនឹងឯងធ្វើម៉េចវាឈប់តោះ
ព្រោះអារឿងតោះហ្នឹងវានៅក្នុងចិត្តរបស់យើងអាមេលមាស់មេតោះហ្នឹងព្រះអង្គបង្រៀនពីខោហ្នឹងខែតិចហ្នឹងមានសំណក់មួយហ្នឹងវាកើតកេស៊ីលមាស់អស់យ៉ាងហ្មងនៅកន្លែងណាក៏មិនស្រុកនៅកន្លែងណាក៏មិនស្រុកហើយព្រះអង្គហៅពិខុទាំងឡាយមនីយពិខុទាំងឡាយឃើញសណ្ឋនោះទេឃើញព្រះអង្គសណ្ឋនឹងនៅតណាក៏រមាស់នៅតណាក៏រមាស់មិនសក់នឹងមិនមែនកលែងនឹងមិនឲ្យសក់ទេមេរមាស់វានៅស្បែកទៀតនោះយ៉ាងណាមិញអាមេតោះនៅក្នុងចិត្តរបស់យើងទៅតណាក៏នៅតែមានរឿងតោះនៅមិនសក់ជាមួយគេនឹងទេនៅមិនស្រួលទេនឹងឯងទៅទៀតចឹងទៅដោយការមួម៉ៅក្តៅក្រហាយបើទៅដោយការមិនជាប់ជំពាក់មិនហួងហែងអីអីអានឹងវាល្អទេប៉ុន្តែនេះទៅរិះសាតោះទៅរិះសាខឹងចឹងទៅវារួកន្លែងសក់ស្ងប់ទៅជាអីមិនឃើញទេនឹងឯងអញ្ចឹងយើងនៅកន្លែងណាកន្លែងហ្នឹងអញ្ជើញអាមេតោះហ្នឹងឲ្យចេញពីចិត្តរបស់យើងទៅអាភៀវមួយហ្នឹងយើងអត់អញ្ជើញទេយើងអត់ទទួលទេនឹងឯងយើងមានឧបាយវិធីបណ្ដេញឲ្យចេញពីចិត្តយើងទៅនឹងឯងដោយសារអីដោយសារថាយើងប្រព្រឹត្តធម៌ហ្នឹងណានឹងឯងយើងប្រព្រឹត្តធម៌ប្រព្រឹត្តសច្ចៈបារមីប្រព្រឹត្តខន្តិបារមីប្រព្រឹត្តមេត្តាបារមីអានឹងឯងដែលបណ្ដេញខ្មោចព្រាយវិសាចេញពីចិត្តសន្តានរបស់យើងអាមេតោះហ្នឹងដូចជាខ្មោចព្រាយវិសាអញ្ចឹងវាចេញបាត់ទៅហើយយើងមានណាឲ្យយើងតោះទៀតវាអត់មានទេអញ្ចឹងគឺថាមិនមែនតែមនុស្សណាទេធម្មតាក្តៅតិចអីជំងឺរោគគាអីនឹងយ៉ាងណាមូសរុយសម្ោចអីនឹងយ៉ាងម៉េចម៉េចគឺថាវាមិនបានមកជាអារម្មណ៍តែសម្រាប់ឲ្យយើងតោះទេព្រោះយើងមានធัวក្នុងខ្លួនតែយើងស្ដាប់បានទេពាក្យថាមានធัวក្នុងខ្លួនគឺកុសលធัวណាមានតិក្ដីអត់ធន់មានមេត្តាមានតិក្ដីសន្តោសមានបញ្ញាទទួលយកការពិតបានទេគឺត្រូវតែទទួលឲ្យបាននឹងឯងគឺដោយការកំណត់ថាជាការពិតហើយកំណត់ដឹងថាជាមេរៀននៃជីវិតធម្មតានៃជីវិតគឺយ៉ាងនឹងឯងអតីតកន្លងទៅហើយក៏ត្រូវតែដឹងថាជាការពិតនៃជីវិតទុកជាមេរៀនហើយរស់នៅយ៉ាងស្ងប់រងប់ក្នុងបច្ចុប្បន្ននឹងឯងដោយសារជ្រក់នៅក្រោមម្លប់នៃពុទ្ធជ្រក់នៅក្រោមម្លប់នៃពធជ្រក់នៅក្រោមម្លប់នៃប្រសង់អញ្ចឹងអត្តបទធัวដែលជាមនារៀបរាប់អំពីភាពនៃបុគ្គលអ្នកប្រព្រឹត្តធัวធัวរមែងរក្សានៅបុគ្គលដែលប្រព្រឹត្តធัวនឹងឯងសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅរស់នៅតទៅកាន់តែមានគុណធัวចម្រើនឡើងចម្រើនឡើងឈ្មោះថាជាអ្នកមានធัวក្នុងខ្លួនទាំងសូមអនុមោទនា